បាទឥឡូវនេះយើងងាកមើលទៅខេត្តព្រៃវែងម្ដងបាទរដ្ឋមន្ត្រីអភិវឌ្ឍជនបទចុះពិនិត្យស្ថានភាពផ្លូវនិងស្ពានដែលរងការខូចខាតដោយទឹកជំនន់នៅស្រុកពោធិ៍រៀងខេត្តព្រៃវែងឧត្តមសនីយឯកសំទុះឯកឧត្តមអុករាបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនិងប្រតិភូព្រមទាំងឯកឧត្តមជាសមិទ្ធិអភិបាលខេត្តព្រៃវែងនៅថ្ងៃទី16ខែតុលាឆ្នាំ2018បានចុះពិនិត្យស្ថានភាពផ្លូវនិងស្ពានដែលរងការខូចខាតធ្ងន់ធ្ងរដោយសារទឹកជំនន់ទលីមេគង្គកន្លងមកដែលមានប្រវែងរហូតដល់8700ម៉ែត្របានន័យថា79គីឡូដីបាទស្ថិតនៅភូមិកំពង់ក្រមួនឃុំព្រៃកន្លងនៅភូមិពោរៀងឃុំពោរៀងស្រុកពោរៀងខេត្តព្រៃវែងដើម្បីដោះស្រាយបញ្ហាឲ្យប្រជាពលរដ្ឋអាចធ្វើចរាចរណ៍បានជាបណ្ដោះអាសន្នក្រៅពីការចុះបណ្ដឹងស្ថានភាពផ្លូវនិងស្ថានភាពស្ពានដែកដែលរងការខូចខាតនោះលោករដ្ឋមន្ត្រីនិងប្រតិភូក៏បានមានគំនិតថាពិនិត្យអំពីគម្រោងសិក្សាទំនប់មង្ហាដែលស្ថិតនៅចន្លោះពីកំពង់ខ្សាច់ទៅកំពង់ក្រមួនផងដែរជាមួយគ្នានេះស្ពានបាក់បានន័យថាស្ពានបាក់មួយដែលមានឈ្មោះថាស្ពានស្អាងនោះស្ថិតក្នុងភូមិថ្មីឃុំព្រែកអន្ទាក់ស្រុកពោធិ៍រៀងបានបាក់ក្បាលស្ពានមួយខាងដែលមានប្រវែងរហូតដល់30ម៉ែត្រនិងទទឹង100ម៉ែត្រនឹងក្រុងធ្វើស្ពានដែកបេឡេឡើងវិញដើម្បីឆ្លងកាត់បណ្ដោះអាសន្នសិនប៉ុន្តែស្ពានបាក់នេះទៀតសោតនឹងត្រូវសិក្សាដើម្បីកសាងឡើងវិញនាពេលឆាប់ឆាប់ខាងមុខនេះដោយឡែកចន្លោះពីសាលារៀនពោរៀងដល់ស្ពានបាក់នឹងមានគម្រោងសិក្សាសាងសង់ស្ពានបន្ថែមមួយទៀតដែលមានប្រវែង60ម៉ែត្រអេដាមជាសមិទ្ធីនិងប្រជាពលរដ្ឋទូទាំងខេត្តព្រៃវែងបានថ្លែងអំណរគុណដល់លោករដ្ឋមន្ត្រីដែលបានចុះមកដោះស្រាយបញ្ហានិងមានវិធានការជាបន្តចំពោះផ្លូវនិងស្ពានដែលរងការខូចខាតទាំងនេះនេះប្រភពពីព័ត៌មានក្រសួងមន្ទីរព័ត៌មានខេត្តព្រៃវែងដែលបានផ្ដល់ជូនមកលោកខៀវបញ្ញរិទ្ធបាទតាមពិតទៅស្ពាននេះលោករិទ្ធខ្ញុំបានឃើញនៅប្រព័ន្ធ Facebook បានបង្ហោះជាច្រើនពេលដែលរដូវទឹកឡើងណាបាទសូមឲ្យគេថាអាជ្ញាធរពាក់ព័ន្ធជាពិសេសមន្ទីរសាធារណការខេត្តមេត្តាធ្វើយ៉ាងណាយកដីទៅចាក់លុបច្រាំងដើម្បីកុំឲ្យទឹកហូរបុកប៉ុន្តែមន្ទីរសាធារណការខេត្តហាក់បីដូចជាអត់អើពើដល់ពេលអត់អើពើនឹងហើយធ្វើឲ្យទឹកវាហូរបុកបាក់បាទដល់ពេលបាក់បានមានវិធីនៃការទប់ស្កាត់បាទអញ្ចឹងប៉ុន្តែប្រព័ន្ធ Facebook គេបានបង្ហោះជារឿយៗថាសូមឲ្យទៅទប់ស្កាត់ប៉ុន្តែអស់លោកអត់ទប់ស្កាត់ទេទប់ឲ្យបាក់បានមានវិធានការវាខាតប្រយោជន៍ធំតាមពិតបើសិនជាយើងដឹងពីវិធានការមួយចំនួនដែលនៃភាពការទប់ស្កាត់នោះគឺវាអត់ទៅហិនហោចទេដូចជារឿងលបែងរឿងអីក៏ដោយរឿងការបង្កកសាងស្អីកន្លងមកក៏ដោយបើគាត់តែចាប់ដើមព្រមយើងដឹងថាគេកំពុងធ្វើអ្វីទៅហើយអញ្ចឹងយើងតែហាមឃាត់នោះវាបានបាត់ទៅហើយក៏ប៉ុន្តែកន្លងមកនោះគឺគឺថាអាញាធរពាក់ព័ន្ធមួយចំនួនគឺធ្វើមិនរវល់ហ្មងមិនដឹងមិនឮហ្មងបាទទៅបាក់បានចាំធ្វើថ្មីនៅក្បួនអញ្ចឹងហ្មងហើយដល់អញ្ចឹងទៅជារបស់ធ្លាប់ប្រើរាល់ថ្ងៃទៅជាហិនហោចបាត់បងបាទដោយសារមិនមានការទទួលខុសត្រូវនៅតាមអាញាធរខេត្តនីមួយៗអញ្ចឹងតាមវិធានការគួរតែឲ្យអាញាធរខេត្តនីមួយៗចេះទទួលខុសត្រូវក្នុងខេត្តរបស់ខ្លួនធ្វើម៉េចអភិវឌ្ឍឲ្យរីកចម្រើនកុំអាងឲ្យសុំលុយពីក្រសួងអភិវឌ្ឍន៍ក្រសួងបាទពីក្រសួងទៅមើលឬក៏រដ្ឋាភិបាលទៅបាទអញ្ចឹងអភិវឌ្ឍខ្លួនឯងទៅធ្វើយ៉ាងម៉េចដើម្បីបានលុយមកកសាងហ្នឹងតាក់ទាញទេសចរភ្ញៀវអការដឹកជញ្ជូនផលនឹងអនុផលភ័យពីគេថាកសិករយកទៅលក់ក្រៅប្រទេសឬក៏នាំចូលមកវិញមានអីខ្លះដល់យើងធ្វើអាហ្នឹងដើម្បីតាក់ទាញផលប្រយោជន៍ទៅវិញទៅមកដើម្បីមានចំណូលបងប្អូនរដ្ឋចូលមកយើងបាទបាទតាពុតស្ពានបេតុងនេះលោកប្រិទ្ធបើសិនជាគេថាថាមន្ទីរសាធារណការខេត្តនោះណាយកភ្នែកមើលនឹងយកខួរក្បាលទៅគិតណាគឺអត់ដាក់ឯងអត់បាក់ព្រោះ Facebook គេបង្ហោះច្រើនណាស់ថាសូមឲ្យមើលផងតាំងពីនៅតិចតិចទឹកឡើងដំបូងហ្នឹងគាត់ធ្វើមិនដឹងគ្រាន់តែយកថ្មអាថ្មក្រហមហ្នឹងណាយកតែចាក់ខាងតែ20 30ឡានណាគោវាអត់ដាក់ថឹកអត់ដាក់ស្ពាននឹងដែរប៉ុន្តែអស់លោកអត់យកភ្នែកទៅមើលទេអស់លោកអត់មើលតាម Facebook ទេបានន័យថា Facebook វាអត់បានការដល់ពេលបាក់បានហ្នឹងទៅអូអាហ្នឹងបានការដែរបានការដល់ពេលបាក់អញ្ចឹងទៅសួរអស់លុយឯណាអស់លុយជាតិអស់លុយជាតិអស់លុយរដ្ឋបាទអស់លុយរដ្ឋត្រូវកសាងបានសាលារៀនទៅជាអត់បានទៅកសាងសាលារៀនឡើយមកកសាងអារបស់ស្ពានហ្នឹងអានដែរដែរអារបស់អត់ត្រូវបាក់ផងត្រូវតែបាក់អស់លោកអត់ប្រមើលបាទ
ខ្ញុំសុបតោះខ្ញុំសុបតោះចុះបាទពួកខ្ញុំបានឃើញជារឿយរឿយហើយតែអត់តាំងពីទីថ្មីថ្មីហ្នឹងបាទប៉ិនអស់លោកអត់ប្រមយកភ្នែកមើលណាខ្ញុំមិនបន្ទោសលោកអាបាខេតទេព្រោះលោកអាបាខេតជួនកាលលោករវល់កាងារច្រើនបាទប៉ុន្តែលោកប្រធានទីសាធារណការនេះលោកធ្វើអីបាទសាសនាធិការរបស់អាបាខេតបាទទៅធ្វើការងារបាទទទួលខុសត្រូវចំពោះកិច្ចការផ្សេងផ្សេងបាទតាមបណ្ដាញបណ្ដាញគេថាផ្លូវលូពាក់ព័ន្ធនឹងហេដ្ឋារចនាសម្ព័ន្ធទាំងមូលក្នុងខេត្តទាំងមូលគឺអ្នកទទួលត្រូវបាទឥឡូវរឿងនេះយើងទុកមួយលើសិនចុះបាទហើយគាត់កសាងយ៉ាងម៉េចគឺអាវត្តខាងរដ្ឋមន្ត្រីក្រសួងអាវត្តជនបទគាត់បានចុះទៅហើយហើយបាទហ្នឹងហើយថាធ្វើឥឡូវ